នេះក៏ប្រាប់ហើយបើបងប្អូនចង់ដឹងបាទបើបងប្អូនចង់ដឹងពីការវិភាគប្រកួតនៅលីគកំពូលកម្ពុជាក៏ដូចជាព័ត៌មានផ្សេងផ្សេងបើមុនអាចចូលទៅកាន់ទំព័រ Facebook របស់បាទ CNCC សប្តាហ៍ទាំងពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏ដូចជាពានរង្វាន់លីគកំពូលកម្ពុជាមកជើងពីអ្នកចាំទីសបាយសំណាងរបស់ក្លឹបបាទាត់ភ្នំពេញ Ground កន្លែងនេះមកជើងពីបាបូយសែនសមាបតាប្រជែងកន្លែងនេះលោកអត់ទាន់លម្អទៅណាទេបងសិនកាត់មកជើងទៅខាងលើឱកាសសមាបតាសមាបតាកាត់មកក្រោយឲ្យបងសិនអ្នកចាំទីសុយទីសង្គ្រោះបានបានកន្លែងនេះចូលឡើងបាញ់មិញបាទឱកាសរបស់ភ្នំពេញក្រោននាំមុខទៅលើក្រុមបាទាត់ Nagavel 1-0បដោយក្លាកកខ្សែបំរើមូស្តាហ្វាសាសៃបាទប្លង់បាញ់មិញនេះគឺបាទយើងឃើញថាបាទកាត់តអ្នកគ្រប់ត្រនតិចបាទឱកាសរបស់ភ្នំពេញក្រោនចូលតែម្ដងមេទស្សនារូបភាពយឺតបាទសុយទីផ្ទះចេញហើយក៏បន្ថែមមកមកជើងនេះមកវិញបាទពីមូស្តាហ្វាសាសៃបាទចប់សោកគ្រប់តែបន្តទៀតបាទលោកវណ្ណយាមីនិងខឹមកាមេរ៉ាណាជាអ្នកបាទសុទ្ធបាវហ្វ្រីគីកនេះតែក្រុមទាំងពីរមួយណាសំណប់ចិត្តលោកដាវីតបាទអត់ទេបាទនឹងពេញក្រោនហើយនឹងម៉ាណាហ្កាវើឥឡូវទស្សនាបាល់ហ្វ្រីគីកសម្រាប់បាទក្រុមបាទតវ័តបាទណាហ្កាវើបន្តិចសិនសវែងសំណាងកំពុងតែសេរីបាទកន្លែងនេះខឹមបរិលើកមកតែតមកក្បាលចេញទៅវិញបាទឥឡូវនេះឱកាសបោកបាទរបស់ភ្នំពេញក្រោនអតត្រឡប់ទៅវិញពីប៉ូឡូវិចទ័រកូស្តាប៉ូឡូវិចទ័របាទជើងនេះប៉ះជាមួយនឹងខ្សែការពាររបស់បាណាហ្កាវើលមូស្តាហ្វាសាសៃបញ្ជូនបាល់មកក្រោយសាមាបាតាលោកកាត់កន្លែងនេះលោកអញ្ញាកដាពីណៃទេផ្ដាច់បាល់មកជើងឡើងទៅខាងលើធ្លាក់មកដល់ខ្សែការពាររបស់បាណាហ្កាវើលវិញបាទអាយ៉ាព្យាយាមបញ្ចេញត្រង់នេះគឺប៉ូឡូវិចទ័របាទប៉ូឡូវិចទ័រទៅរួចទេ2នាក់3នាក់អាយ៉ាបាទពាំងយកបាល់ល្អមែនទែនឆោនតារាហើយនឹងបញ្ញឹមសវណ្ណរាបាទឥឡូវនេះអត់ពីណីទេបើទី3នេះឲ្យបន្តការប្រកួតធម្មតា2បាទបងប្អូនប្រិមត្តទស្សនិកជនបាទអាចមើលខាងក្រោមនេះបានបាទអរច័ន្ទពលលីនថ្ងៃនេះគឺរាប់រងតម្លែងជាប្រធានក្រុមបាទរាប់រងតម្លែងជាប្រធានក្រុមដោយអុកស៊ីធីគឺស្ថិតនៅចំនួនបងប្អូនឥឡូវទស្សនាឱកាសរបស់ Nagavel ពួចតានីតែពួចតានីបញ្ជូនមកត្រង់នេះគឺសុនអេដិសនបាទឡៃនេះអេសអូបបាត់ចូល1-1បាទការបញ្ជូនយ៉ាងល្អបាទអេសអូបបាត់ទទួលដាច់មកជើងនេះតាមស្មើឲ្យ Nagavel នៅនាទីទី49បាទយ៉ាចូលមកដល់វគ្គទី2ភ្លាមបាទមានក្របាល់ភ្លាមសម្រាប់ Nagavel បាទបាញ់មកនេះសង្វាក់នៃលោកមែនតើ Nagavel បាទត្រង់ការបញ្ជូនបាទនេះរូបភាពយឺតបាទចេញពីគីបសុនមកមកជើងស្ដាំនេះផ្ដាច់ចប់សពគ្រប់តែម្ដងសម្រាប់បាទអេសអូបបាទឡោមែនតើបាទកន្លែងនេះបាទរូបភាពយឺតបានបង្ហាញជូនបាទច្បាស់ច្បាស់បាទលេងទៅបន្តទៀតបាទក្រោយវិញសិនបាទវ៉ាពេញទៀតទៅយ៉ាមួយសិនសែមួយសិនសែទៅហើយចប់មកជើងនេះចូលមួយ
2ទល់នឹង1បាទនៅក្នុងនាទីទី55បាទបុយសិនចេនហើយណានេះហើយបុយសិនចេនបាទជាអ្នកសិតបញ្ចូលទីបានសម្រេចបាទ2-1បកខ្សែការពារដល់ទៅ3-4-5នាក់បាទនៅខាងក្រោមមកក្បាលដបូទូ3វិញបាទមើលម្សាងទៀតនេះបុយសិនចេនទៅម្នាក់ឯងប្រឡោះតាគៀកអានដឺសុនអានដឺសុនចង់ហក់ទៅកាក់បាល់ទៅមិនរួចឥឡូវនេះ2ទល់នឹង1ទៅហើយបាទសប្បាយចិត្តមែនទេឧថាយកក្របបានមកមុខម្ដងទៀតបាទឲ្យអ្នកគ្រប់គ្រងរបស់ខ្លួននៅអរអីសិនបាទ2-1គួយដានីតែអត់ទេហើយយ៉ាឱកាសធ្លាត់កន្លែងនេះទៅរួចទេអត់ទេខ្ញុំចាយមិនដីអូពីនៃបុយសិនសិនអាពីនៃរឿងអីមិនហ្នឹងបាទបន្តទៀតទុំមួយជើងទៅដល់លើបាទម្នាក់ឯងអូបបាទៅហើយកន្លែងនេះឱកាសសុះសួរណាបញ្ជូនមកគួចដានីបញ្ជូនបោះប្លុកឃីបសិនអត់ទៅរួចទៀតបាទសិនយ៉ាងមិនចេះថ្ងៃនេះបាទរលោងបាទបាល់នេះប្រហែលប៉ះណា3ប៉ះមកដល់ជើងឃីបសិនហើយគាត់គោះមួយជើងទៅបាទខុសគោលដៅស្ដាយមែនទែនមានឱកាសទេបាទគៀកទីហើយប៉ុន្តែមិនទាន់បានបាទអេសអូមបាទមកបញ្ជូនកន្លែងនេះហើយយ៉ាអត់ទាន់ទៅណាផុតទេឱកាសរបស់ណាកាវើគួចដានីគួចដានីចូលគួចដានីកន្លែងនេះអស់ទៅដាច់ល្អមែនទែនកាខកបាទរបស់ទីនសុនតែលោកពុទ្ធនីគាត់អត់ទុកបាទបណ្ដាគាត់ចូលក្នុងសំណាញ់យ៉ាងម្ដងបណ្ដាបាល់ទៅក្នុងសំណាញ់ទីតែម្ដងបាទកាត់ស្អកយកហុងសុយទេបាទពុទ្ធនីគាត់តែនិយាយវាមុតសក់បាទនេះលោកភីយឺតបាទតែប៉ុតចាំទីកន្លែងណាអត់ទុកទីកន្លែងនេះបាទអត់ទុកទេបាទចូលទៅបាទលោកពុទ្ធនីល្អមែនទែនអលរដ្ឋផល2ទល់នឹង2ទៅហើយសម្រាប់ Nagaver តាមពីក្រោយភ្នំពេញ Ground ដោយក្របាល់របស់ទួតដានីនៅនាទីទី65ដានីអូបាបន្តឲ្យអូបាអត់ទៅរួចទេបាល់នេះជាប់ជើងភ្នំពេញ Ground វិញហើយតទៀតប៉ូលីនទៅដល់ Hollowaiter Hollowaiter ថ្ងៃនេះមិនសូវមានឱកាសសុទ្ធច្រើនទេហើយយើងឃើញតាមជាក់ស្ដែងចាស់គាត់នៅក្បែរទីតែអត់មានបាល់ទេមិនចេះថ្ងៃនេះនៅកំពុងតែអូបាល់ម្នាក់ឯងក្បែរតំបន់ទូកន្លងចុះកន្លងឡើងសុកមកជើងនេះអូយប៊ីសទៅហើយតែចេញក្រៅទេតែយមឺថ្ងៃនេះគាត់មិនសូវមានបាល់ទេគាត់សូវចែកឲ្យយ៉ាងម៉េចចេះហូលូវីទ័រតែមកជើងរបស់គាត់ទៅម្នាក់ឯងអូហូយបាទឆ្នាំ2016កន្លងទៅបាទតាមបន្តទៀតបាល់កន្លែងនេះតែណាចេះយើងមូស្លីមចុចបាល់មកអត់ព្រួយទេតែតម្លាក់អាយ៉ាយ៉ាយ៉ាតែជាប់ជើងក្នុងពេញក្រោនដល់ហើយ
ទៅណាទៅណីចេះអីយ៉ាយ៉ាយ៉ាវល់ចុះវល់ឡើងមកជុំពីរជុំហ្នឹងរកការបញ្ជូនតាដោយសារថាតាមស្អិតមែនទែនមកសម្រាប់កីឡាករកាវ៉ាបាតាយូហ្គោអាស័យឲ្យទៅបាទកីឡាករយើងមូស្លីមកន្លែងនេះតែតមកក្បាលពីខ្សែការពាររបស់អ្នកកាវ៉ាឱកាសនៅក្នុងប្រអប់គ្រោះថ្នាក់ស៊ូយ៉ាទីនៅតែសង្គ្រោះបានត្រង់ចំណុចនេះបាទអូយល្អមែនតើបាទសម្រាប់ស៊ូយ៉ាទីការសង្គ្រោះបាល់ឱកាសបាទត្រង់បាទស្រួចស្រាយរបស់ភ្នំពេញក្រោនត្រង់ចំណុចនេះបាទទស្សនាទូទាំងនិកជនបានទស្សនាចេញពីដែនដីសវណ្ណភូមិមកគឺទឹកដីសៀមរាបបាទអញ្ចឹងបានថាក្រុមការងាររបស់យើងខិតខំមែនតើក្នុងការបំរើអារម្មណ៍ប្រិមត្តទស្សនិកជនដែលគេថានិយមទស្សនាការផ្សាយផ្ទាល់លើកំពូលកម្ពុជាបាទឃើញបាទសៀមរាបបាទស្វាយរៀងបាទតកែវបាទបែងចែកបាទគ្រប់ការប្រកួតស្មើស្មើគ្នាអញ្ចឹងស្វាយរៀងលោកពុងហ៊ុនអញ្ជើញទៅតាំងល្ងាចហើយថ្ងៃសុក្របាទដើម្បីព្រោះថាផ្លូវឆ្ងាយបាទសៀមរាបទៅប្រឹកខែសៅទេបាទបាទប្រឹកខែសៅសាផ្លូវនិយាយទៅគាត់បញ្ញាប់ណាគាត់មានការបន្តដែរបំពេញការងារចប់គាត់ចេញទៅភ្លាមបាទឥឡូវទស្សនាការប្រកួតជាបន្តទៀតនៅចុងម៉ោង88នាទីទៅហើយបើការប្រកួតរវាងភ្នំពេញក្រោននិងមណាកាវើកន្លែងនេះលើកចូលឱកាសរបស់ភ្នំពេញក្រោនតែទៅអត់រួចទេបាទតែតមកក្បាលបាទបាល់អត់ទាន់ចេញទៅក្រៅទេយើងមូស្លីមលើកចូលតែតមកក្បាលនេះគឺបាល់ចេញទៅខាងក្រៅទេបាទស៊ូយាទីបាទអត់ទាន់ងើបទេបាទមានបញ្ហារបួសបាទសម្រាប់កីឡាករAnderson ទៅហើយមកកដាលនេះផ្ដាច់បាល់មួយជើងឡើងទៅខាងលើល្អមែនតែនឱកាសចុងមកកន្លែងនេះអញ្ញាកដាលលោកជីសាមឌីពីណៃទៅហើយបើពីណៃទៅហើយសម្រាប់កីឡាករយើងមូស្លីមដែលប៉ះទៅគេទៅលើបាទកីឡាករទីទេអញ្ចឹងឱកាសគ្រោះថ្នាក់សម្រាប់បាទកីឡាកររបស់ភ្នំពេញក្រោនក៏ដូចជាក្លឹបបាទភ្នំពេញក្រោនលើកចូលកន្លែងនេះតែមកក្បាលចេញកន្លែងនេះទៀះចេញបន្ថែមបានទេអញ្ញាកដាលអត់ទេបាទឲ្យបាល់ពីណៃស្វ័យសំណាងហើយអ្នកចាំទីបាទលេងលឿនលឿនអត់បានទេលោកឈីសាមឌីឲ្យរៀបចំឲ្យស្រួលបួសិនហេបាទជួបគ្នានៅថ្ងៃអាទិត្យទី